បាទសូមជម្រាបសួរដល់បងប្អូនទាំងអស់ដែលបានចូលមើលទស្សនាវីដេអូរបស់ខ្ញុំនេះហើយក្នុងវីដេអូនេះផងដែរគឺខ្ញុំនឹងមានការបង្ហាញដល់អស់លោកអ្នកបងប្អូនអំពីរបៀបនៃការប្រើប្រាស់ effect guitar ប្រភេទ boost ME8 boost ME8 អញ្ចឹងយើងឃើញថា FX Books ME8 នេះខ្ញុំបើតាមបទពិសោធន៍គឺខ្ញុំជួបច្រើនយើងទៅលេងកលេងណាក៏ភាពច្រើនឃើញគេប្រើនេះអញ្ចឹងដែរព្រោះថាវាតម្លៃទូថ្លៃហើយគុណភាពអាចទទួលយកបានហើយមួយទៀតវាងាយស្រួលប្រើអញ្ចឹងទៅខ្ញុំគិតថាសម្រាប់បងប្អូនដែលមិនទាន់ចេះប្រើខ្ញុំនឹងមានចែកជាវីដេអូ សម្រាប់ណែនាំបើសិនជាបងប្អូនបងបងដែលគាត់ចេះប្រើហើយនឹងជាការល្អរបស់គាត់បើសិនជាយើងបងប្អូនដែលជាមានតួនាទីចេះប្រើអញ្ចឹងខ្ញុំនឹងមានការបង្ហាញពីរបៀបប្រើប្រាស់ដូចតទៅហើយសូមបញ្ជាក់ផងដែរបើសិនជាបងប្អូនអត់ទាន់ឬក៏មានចម្ងល់ចំណុចណាមួយខ្ញុំនឹង អូសុំទោសបងប្អូនមានចម្ងល់អីចឹងសូមបងប្អូនបានសរសេរជាខមមិនដាក់នៅក្នុងដាក់នៅក្នុងខាងក្រោមវីដេអូនេះខ្ញុំនឹងព្យាយាមឆ្លើយតបនៅចម្ងល់របស់បងប្អូនក្នុងវីដេអូបន្ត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 ទៀតផងដែរឥឡូវយើងបောက်មកវិញយើងមើលទាំងអស់គ្នានៅរបៀបប្រើប្រាស់ នៅលើ FXMA8 នេះបន្តទៀតអញ្ចឹងយើងឃើញថានៅលើនេះវាមានជួឈនេះខ្ញុំហ่าថាជួឈយើងមានចំនួន8 8ទី1នេះទី1ទី2 ទី3ទី4ទី5 6ទី7ទី8អញ្ចឹងបងប្អូនហើយកម្មវិធីរបស់វារៀបនៅតាមជួរឆោចឹងឧទាហរណ៍ថាជួរទី3អញ្ចឹងនេះទី3អញ្ចឹងនេះកម្មវិធីវាដែលយើងត្រូវប្រើអញ្ចឹងណាហើយនៅពេលដែលយើងប្រើគឺមានន័យថាយើង យកកម្មវិធីទាំង8នេះយកតប وق បញ្ចូលគ្នាដើម្បីបានសំលេងណាមួយដែលបងប្អូនស្រឡាញ់ពេញចិត្តបន្ទាប់មកយើងសេវរក្សាទុកសម្រាប់ចូលមកប្រើពេលយើងចង់ត្រូវការប្រើអញ្ចឹងបងប្អូនហើយទី1នេះជួរទី1នេះគឺវាទៅសេលេ1អញ្ចឹងអាលេខាងលើខាងលើនេះ នេះបងប្អូនលេខ1លេខ2លេខ3លេខ4លេខ5ដល់លេខ5បតាប់មក bank បតាប់មកក្រុបណាបងប្អូនបងប្អូនអានឲ្យលើវាមពត់លេខ1លេខ2លេខ3លេខ4លេខ5បតាប់មក bank បតាប់មកក្រុបអញ្ចឹងនេះនេះហ่าជួរទី1ធំធំដែលខ្ញុំបង្ហាញមកនេះបង្ហាញសម្រាប់ប្រាប់ឲ្យយើងដឹងថាកន្លែងដែលយើងត្រូវបោ ចឹងឧទាហរណ៍ថាយើងចង់បូកសំឡេងទី3នេះចូលអញ្ចឹងយើងចាំបាច់បូកនៅលេខ3នេះនេះលេខ3បងប្អូននេះនេះនេះលេខ3អញ្ចឹងបូកអក្សរទី3នេះអញ្ចឹងណាអញ្ចឹងឧទាហរណ៍ថាយើងចង់បូកអសំឡេងកឬសំឡេងអីដែលនៅក្នុងទី5នេះអញ្ចឹងយើងចាំបាច់មកបូក នៅទី5នេះអញ្ចឹងបងប្អូនវាមានប៊ូតុង1 2 3 4 5ពីលេខ1ដល់លេខ5ឲ្យយើងបូកហើយប៊ូតុងមួយទៀតបើយើងចង់បូក delay នេះ delay អញ្ចឹង delay វានៅក្នុង bank អញ្ចឹងយើងលេខ1លេខ2លេខ3លេខ4លេខ5នេះវាអស់ហើយវាមានតែ5គ្រាប់អញ្ចឹងវាមកដាក់នៅក្នុង bank នេះប៊ូតុងនេះ bank នេះ bank នៅត្រង់នេះប៉ុន្តែខ្ញុំលុបបាត់ហើយបងប្អូនវាជ្រុះបាត់ ចឹងកន្លែងនេះបែងចឹងណាហើយបន្តទៀតឧទាហរណ៍មួយទៀតបើយើងចង់ដាក់ reverb ចង់បូក reverb ចូលចឹងវានៅកន្លែងឈ្មោះថា group នេះ group ទីនេះបងប្អូនចឹងយើងចាំបាច់ចុចកន្លែងនេះនេះជាក្បួនសម្រាប់បូកសំឡេងចូលជាក្បួនសម្រាប់បូកសំឡេងចូលនៅពេលដែលយើងចង់បូកចឹង ជាវិញបងប្អូនចង់បូកសំឡេង EQ អញ្ចឹងទីនេះមាន EQ អញ្ចឹងយើងមិនដឹងចុចធ្វើម៉េចឲ្យវាបូកសំឡេង EQ ចូលអញ្ចឹងអញ្ចឹងបងខ្ញុំប្រាប់ឲ្យបងប្អូនមើលសំបញ្ជាផងដែរបងប្អូនខ្ញុំនិយាយហាក់ដូចនិយាយយឺតយឺតដែរដែរដោយសារខ្ញុំនិយាយពីមូលដ្ឋានឲ្យបានច្បាស់លាស់សម្រាប់ស្វែងយល់ដំបូងហើយខ្ញុំគិតថាខ្ញុំ ខ្ញុំនីយេសនេះគឺច្បាស់លាស់ច្បាស់លាស់មានមូលដ្ឋាន trem ត្រូវសម្រាប់ឲ្យយើងមានគ្រឹះរឹងមាំនៅក្នុងការប្រើប្រាស់ effect នេះតាមលក្ខណៈជំនាញ professional ហ្មងយើងជិះវាងការប្រើដោយសព្វច្បិលចឹងបងប្អូន ចឹងយើងឥឡូវខ្ញុំប្រាប់បងប្អូនឲ្យដឹងថាឧទាហរណ៍ថាសំឡេងអីមួយសំឡេងមួយណាមួយឧទាហរណ៍សំឡេងទី3អញ្ចឹងយើងចង់ដឹងថាសំឡេងនៅក្របទី3នេះយើងបានមកពីការបូកសំឡេងណាខ្លះចូលគ្នាអញ្ចឹងបងប្អូនអញ្ចឹងបងប្អូនអាចមើលភ្លើងនៅលើនេះហេការណាវាភ្លឺមួយណាអញ្ចឹងគឺជា សំឡេងដែលគេបានយកមកផ្សំគ្នាដើម្បីបានគ្រាប់ទី3មួយនេះអញ្ចឹងណាបងប្អូនអញ្ចឹងឧទាហរណ៍ថាយើងចូលទៅមើលសំឡេងទី2ចង់ដឹងសំឡេងទី2នេះគេផ្សំសំឡេងអីខ្លះចូលគ្នាអញ្ចឹងជិះចុចអញ្ចឹងមកវាឃើញភ្លឺនេះភ្លឺ1 2 3 4អញ្ចឹងយើងអាចដឹងថាសំឡេងទី2នេះបានមកពីការផ្សំរវាងសំឡេង EQ នេះហើយនិងផ្សំជាមួយសំឡេង Chorus នេះ ហើយនឹងផ្សំជាមួយសំឡេង delay ហើយនឹងផ្សំជាមួយនឹងសំឡេង reverb ចឹងបងប្អូននេះខ្ញុំគ្រាន់តែปรับឲ្យបងប្អូនដឹងចឹងហើយសម្រាប់របៀបបូកឬក៏របៀប time toy អីទៀតយើងនឹងមាននៅបន្តបន្តនៅវីដេអូក្រោយចឹងបងប្អូនឥឡូវឧទាហរណ៍ទៅទៀតឧទាហរណ៍តែក្របទី4នេះនេះវាមានសំឡេងអេខ្លះ ដែលគេយកមកបោចអញ្ចឹងក្របទី4នេះវាបានមកពីការផ្សំសម្លេង4ជួរគ្នាសម្លេង overdrive សម្លេង EQ សម្លេង delay ហើយនិងសម្លេង reverb អញ្ចឹងបានមកពី4នេះបូកផ្សំគ្នាទៅបានសម្លេងដែលគេចូលនៅក្នុងក្របទី4នេះអញ្ចឹងបងប្អូន ចឹងតាមរយៈវីដេអូនេះខ្ញុំសូមអស់តែត្រឹមនេះហើយនៅវីដេអូក្រោយទៀតខ្ញុំនឹងពន្យល់បងប្អូនបន្ថែមទៀតហើយបងប្អូនសូមបងប្អូនជួយកម្មទ្រដល់ channel របស់ខ្ញុំហើយនឹងរង់ចាំតាមដាននៅវីដេអូបន្តទៀតហើយខ្ញុំសូមបា មួយទៀតប្រាប់បងប្អូនថាក្នុងវីដេអូនេះសួរតែហេតអវេបានជិះខ្ញុំអត់បានដាក់กีតាឬកេះกีតាឲ្យបងប្អូនស្ដាប់ចឹងដោយសារតែខ្ញុំគិតថាវាអត់ចាំបាច់ចឹងមានន័យថាបងប្អូនមានតន់មិនចាំបាច់ចង់ដឹងថាសំឡេងលឺយ៉ាងម៉េច ពេលកេះ গি តានោះទេជឹងបាននេថាសូមបងប្អូនស្វែងយល់តែរបៀបប្រើប្រាស់ឬក៏ស្វែងយល់ពីមូលដ្ឋានខ្លះៗនៅលើនេះសិនចាំដល់កម្រិតដែលយើងត្រូវបង្ហាញជូននៅជាមួយនឹងការភ្ជាប់ជាមួយ গি តាតើខ្ញុំនឹងបង្ហាញនៅពេលក្រោយអញ្ចឹងខ្ញុំសូមជម្រាបលាត្រឹមនេះសិនសូមបងប្អូនរងចាំទស្សនាឬក៏រងការស្វែងយល់រៀនបន្តនៅវីដេអូបន្តទៀត បន្តទៀតហើយបើបងប្អូនមានសំណួរប៉ុអីឬក៏ចម្ងល់អីសូមបងប្អូនសរសេរជាខមមិននៅខាងក្រោយខាងក្រោមវីដេអូរបស់ខ្ញុំនេះខ្ញុំនឹងព្យាយាមឆ្លើយតបដល់អស់លុអ្នកបងប្អូនអញ្ចឹងសូមជម្រាបលា